អេយ៉ូអ្នកទាំងអស់គ្នាដូចជាសូមស្វាគមន៍មកកាន់ Channel Lian 2 Velis ម៉ានេះខ្ញុំមកលេង Game Frozy គឺជា game កូនខ្មែរម្នាក់អញ្ចឹងហើយអ្នកនរគ្នាគឺ creator គឺឈៀងខ្មែរ XD yeah អ្នកនរគ្នាពិតជាស្គាល់គាត់ហើយនឹងហើយអ្នកនរគ្នាហើយអ្នកនរគ្នាកុំភ្លេចជួយ support game ខ្មែរទាំងអស់គ្នាផង yeah ហើយមានដូចជា event ផងមាន NPC ល្បីល្បីក្នុងស្រុកខ្មែរអញ្ចឹងណាអ្នកនរគ្នាប៉ុន្តែឥឡូវនេះខ្ញុំមកទិញដាវសិនណាអ្នកនរគ្នាគឺដាវ Karuna កន្លែងនេះ yeah គឺ10000 bill ហ្នឹងហើយ12000 bill ហើយខ្ញុំទទួលបានដាវពីរហ្នឹងហើយមិញហ្នឹងខ្ញុំទទួលដាវបានពីកន្លែង Kinjita ហ្នឹងហើយគ្រាន់តែចុច quest កន្លែងយើងចុចអីគេ like game ទៅបានដាវនឹងមួយ free ហើយហើយនឹងដាវ Karina ខ្ញុំទិញមិញហ្នឹង yes sir អេយោអ្នកនរគ្នាកុំភ្លេចជួយ sub ហើយ like អ្នកមួយផងហ្នឹងហើយដើម្បីជួយផ្ដល់កម្លាំងចិត្តខ្ញុំធ្វើបន្តទៀតតោះឥឡូវនេះចូលក្នុងវីដេអូបន្តទៀតគឺមានកន្លែងចាប់ fruit ដែរ game នេះហ្នឹងហើយលយមែនតើ game កូនខ្មែរពិតពិតហ្មងបន្តមកទៀតខ្ញុំ farm level អ្នកនរគ្នាទស្សនាដល់គ្នាទៅ farm level ចេះតែ farm ទៅនឹងឲ្យយកដាវពី King Yatha មិញហ្នឹងកាប់យកកាប់យកឥឡូវសុំយកដាវ Karina វិញកាប់លយជាងហ្នឹងហើយអ្នកនរគ្នាបើសិនជាចូលចិត្តហ្គេមកូនខ្មែរកុំភ្លេច like បានច្រើនផងហ្នឹងហើយកុំភ្លេចគាំទ្រស្នាដៃបងឈៀងខ្មែរ XD ផងណាហ្គេមគាត់បង្កើតប៉ិតប៉ិតគាត់ខំចំណាយពេលបង្កើតហ្គេមហ្នឹងយូរមែនតើហ្នឹងហើយកុំភ្លេច support ម្នាក់ផងហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងទេ OK ហើយដូច្នេះហើយអ្នកនរគ្នាបើខ្ញុំនិយាយទៅខុសឆ្គងទៅកន្លែងណាមួយអធ្យាស្រ័យផងដែរហ្នឹងហើយហើយកុំភ្លេច join game ហ្នឹងលេងដល់គ្នាផងហ្នឹងហើយ OK ខ្ញុំអត់តន់ទៅណាទេខ្ញុំច្រឡំវល់ពេញហ្នឹងហើយ OK ខ្ញុំមានតែប៉ុណ្្នឹងទេ bye bye អ្នកនរគ្នាតែមែនតើហើយកុំភ្លេច like sub អ្នកមួយផង bye bye.